Ladies and gentlemen, it is a safety requirement that you remain seated with your seatbelt fastened until the seatbelt sign has been turned off. Personal electronic devices may now be switched on. Before leaving the aircraft, please ensure that you have all your belongings with you. It has been a pleasure looking after you, and we hope to see you again soon. Thank you for flying Cathay Dragon, an affiliate member of the One World Alliance. 各位乘客，为安全起见，请留喺座位，并保持安全带扣上，直至扣上安全带灯号熄灭为止。阁下而家可以使用个人电子用品。离开机舱嘅时候，请带齐所有随身行李。我哋好高兴为阁下服务，希望好快可以再同各位喺环宇一家嘅联属成员国泰港龙航空上面见面。 លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនេះគឺជាបម្រើការផ្នែកសុវត្ថិភាពសូមលោកអ្នករក្សាការអង្គុយនៅនឹងកៅអីរបស់លោកអ្នកព្រមទាំងដាក់ខ្សែក្រវ៉ាត់សុវត្ថិភាពរហូតដល់តែភ្លើងសញ្ញាពាក់ខ្សែក្រវ៉ាត់ត្រូវបានបិទនៅពេលនេះលោកអ្នកអាចបើកសម្ភារៈអេឡិចត្រូនិកផ្ទាល់ខ្លួនបានហើយមុនពេលចាកចេញពីយន្តហោះសូមមេត្តាពិនិត្យមើលអីវ៉ាន់និងសម្ភារៈទាំងអស់របស់លោកអ្នក ដើម្បីជៀសវាងការផ្លេចឬបាត់ផ្សេងៗយើងខ្ញុំមានភាពរីករាយណាស់ក្នុងការបម្រើសេវាកម្មដល់លោកអ្នកហើយយើងខ្ញុំសង្ឃឹមថានឹងបានជួបលោកអ្នកសារជាថ្មីម្ដងទៀតក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណសម្រាប់ការហោះហើរជាមួយ Cathay Dragon ដែលជាសមាជិកដ៏សកម្មមួយរបស់ One World Alliance